ើនរណាជាអ្នកសម្រេចចិត្តថាអ្វីដែលមិនអាចធ្វើបានឬអ្វីដែលអាចធ្វើបានគឺអ្នកក្នុងនាមជាអ្នកដឹកនាំអ្នកតែងតែជួបប្រទះនូវឧបសគ្គជាច្រើនដែលមានដូចជាគ្រោះរាំងស្ងួតនិងទឹកជំនន់មានមនុស្សមួយចំនួនលះបង់ការតស៊ូប៉ុន្តែអ្នកនៅតែបន្តជំនះរាល់ការលំបាកសម្រាប់សហគមន៍របស់អ្នកជិត20ឆ្នាំកន្លងមកនេះខ្ញុំបានខិតខំប្រឹងប្រែងរួមចំណែកជួយឲ្យខ្មែរយើងទាំងអស់គ្នាទទួលបាននូវការយល់ដឹងពីការថែទាំសុខភាពរស់នៅមានអនាម័យក្នុងជីវភាពមួយដ៏សប្បាយរីករាយប៉ុន្តែនៅតែមិនគ្រប់គ្រាន់នោះទេអ្នកដឹកទេថាប្រជាជនដែលរស់នៅតាមជនបទជាច្រើនមើលអ្នកកំពុងតែមានជំងឺរាករូសនេះដោយសារកង្វះអនាម័យក្នុងការរស់នៅមានកុមារជាច្រើនត្រូវអវត្តមានពីថ្នាក់រៀនមានដាស់បៃដាប្រាក់អខានពីការងារមានទារកខ្លះត្រូវបានបាត់បង់ជីវិតទាំងអាយុមិនទាន់បានមួយខួបផងទាំងអស់នេះដោយសារពួកគាត់បន្តបង់លិមុខពីវាលពីកាលនៅចិត្តពិភពទឹកនិងជំនាញផ្ទះរបស់ពួកគាត់ប៉ុន្តែនៅមានដំណោះស្រាយដែលយើងអាចធ្វើបានខ្ញុំនិយាយអំពីបង្គុនបញ្ឈប់ការបន្តបង់ពីវាលពីការរួចហើយនាំគ្នាសង់បង្គុនឲ្យបានគ្រប់គ្នាអ្នកខ្លះច្បាស់ជាគិតថារឿងនេះមិនអាចធ្វើបានឡើយព្រោះថាជាជនភាគច្រើនមានជីវភាពក្រីក្រឯអ្នកខ្លះទៀតខ្ជិលច្រអូសក្នុងការប៉ាងប៉ង់បង្គុនតើអ្នកធ្លាប់គិតទេថាប្រហែលជាពួកគាត់ត្រូវការជំនួយពីអ្នកនេះគឺលោកមេភូមិសុកចម្រើនគាត់ទទួលដំណឹងថានៅក្នុងភូមិគាត់មានគេលក់បង្គុនចាក់ទឹកថ្មីងាយស្រួលក្នុងការសាងសង់មានតម្លៃទាបជាង180,000រៀលមិនដូចបង្គុនមុនមានតម្លៃចាប់ពី10,000រហូតដល់30,000រៀលនោះទេគាត់បានតាក់ទងជាមួយលោកមេឃុំដើម្បីនាំយកព័ត៌មានពីបង្គុនចាក់ទឹកថ្មីនេះទៅប្រាប់ដល់អ្នកភូមិរបស់គាត់ឲ្យបានដឹងគ្រប់គ្នាការប្រជុំនេះត្រូវបានធ្វើគ្រប់ភូមិនៅក្នុងឃុំរបស់គាត់បន្ទាប់ពីប្រជុំគាត់បានទៅជួបអ្នកភូមិដល់ផ្ទះរួចណែនាំអំពីការសាងសង់បង្គុនប៉ុន្តែការបដិញ្ញាចិត្តរបស់គាត់មិនទាន់ចប់ត្រឹមនេះទេគាត់យល់ថាចលនានេះប្រកាសជាបរាជ័យប្រសិនបើនៅតែមានបង្គុនបាក់បែកនៅតាមមណ្ឌលសុខភាពក៏ដូចជានៅសាលារៀនដូច្នេះគាត់សហការជួសជុលបង្គុនទាំងអស់ឡើងវិញរួចថែរក្សាវាបានស្អាតបន្ថែមជាមួយសាប៊ូទុកលាងដៃទៀតផង4ខែក្រោយមកអ្វីដែលមិនអាចទៅរួចត្រូវបានកើតឡើងគ្រួសារចុងក្រោយទី77នៅក្នុងភូមិរបស់គាត់បានសង់បង្គុនចាក់ទឹកមួយបច្ចុប្បន្ន 100% នៃអ្នកភូមិមានបង្គុនប្រើប្រាស់គ្រប់គ្នាជីវភាពរបស់ពួកគាត់ប្រហាក់ប្រហែលនឹងជីវភាពរបស់អ្នកភូមិឯទៀតដែរប៉ុន្តែពួកគាត់អាចសាងសង់បង្គុនបានគ្រប់គ្នាដោយសារមេភូមិរបស់គាត់មានជំនឿយ៉ាងមុតមាំទៅលើការងារនេះឥឡូវនេះដល់ពេលដែលអ្នកត្រូវធ្វើរួមគ្នាដើម្បីបញ្ឈប់ជំងឺជំរុញឲ្យពួកគាត់មានបង្គុនប្រើប្រាស់នៅក្នុងភូមិបាន 100% យ៉ាងពិតប្រាកដជំរុញលើកទឹកចិត្តក្រុមប្រឹក្សាឃុំមន្ទីរអភិវឌ្ឍន៍ជនបទខេត្តបុគ្គលិកនៅតាមមណ្ឌលសុខភាពអ្នកស្ម័គ្រចិត្តលោកនាយកសាលានិងលោកគ្រូអ្នកគ្រូជំរុញលើកទឹកចិត្តអ្នកដឹកនាំនៅក្នុងសហគមន៍ឲ្យកាន់តែសកម្មឡើងនៅក្នុងការថែរក្សាបង្គុនដូចនេះអ្នកភូមិរបស់យើងនឹងចូលរួមថែរក្សាដូចគ្នាដែរបន្ទាប់ពីបានជំរុញអ្នកដឹកនាំទាំងអស់នោះត្រូវជួយអ្នកភូមិរបស់អ្នកនៅក្នុងការសាងសង់បង្គុនជួយជីកអណ្ដើកជាមួយពួកគាត់និងបង្កើតគំនិតសន្សំប្រាក់ជាមួយពួកគាត់ទៅជួបពួកគាត់ដោយផ្ទាល់នៅតាមផ្ទះដើម្បីបកស្រាយរាល់ការចំណល់របស់ពួកគាត់ត្រូវចេះទះដៃអបអរសាទរដល់ក្រុមគ្រួសារណាដែលបានតង់មង្គុនរួចនៅរាល់ពេលប្រជុំក្នុងភូមិម្ដងទាំងអស់នេះមិនមែនសម្រាប់ខ្ញុំមិនមែនសម្រាប់អ្នកប៉ុន្តែសម្រាប់យើងនិងកូនចៅយើងចំនួនក្រោយទាំងអស់គ្នាយើងត្រូវចាំថាចង្កឹះមួយដើមយើងអាចកាច់បាក់ប៉ុន្តែចង្កឹះមួយបាច់មិនអាចកាច់បាក់បានទេទាំងអស់គ្នាយើងអាចធ្វើបានមិនត្រូវចាំថ្ងៃមុខមិនត្រូវចាំពេលឆាប់ប៉ុន្តែយើងអាចធ្វើបានក្នុងថ្ងៃនេះបើអ្នកស្រឡាញ់ភូមិរបស់អ្នកហើយចង់ឲ្យពួកគេរស់នៅមានសុខភាពល្អនិងរីករាយគ្រប់ក្រុមគ្រួសារត្រូវតែមានបង្គុនអនាម័យត្រូវតែមានការជឿជាក់អ្នកជាវីរៈបរិសុទ្ធអ្នកអាចកែប្រែអ្វីដែលមិនអាចឲ្យទៅជាអាច